KM គ្រឿងសម្អាងពីប្រទេសកូរ៉េបរិយអាចារ្យហុងភិរិនត្រៀមទៅចូលរួមប្រកួតការចងចាំលំដាប់ពិភពលោកនៅឯប្រទេសចិនចា៎នេះគឺលោកហុងភិរិនត្រៀមរួចជាស្រេចសម្រាប់ការប្រកួតកម្មវិធីលំដាប់ពិភពលោកនៃការចងចាំលើកទី28ដែលក្នុងនោះគឺ The 28 World Memory Championship នៅប្រទេសចិនដែលមានការចូលរួមពីបណ្ដាបេក្ខជនប្រមាណជារហូតដល់500នាក់ពីប្រទេសជាច្រើនជុំវិញពិភពលោកកម្មវិធីប្រកួតនឹងប្រព្រឹត្តទៅនៅថ្ងៃទី5ដល់ថ្ងៃទី7ខែធ្នូខាងមុខនេះក្នុងការប្រកួតនេះហុងភិរិនទទួលបានការស្វាគមន៍យ៉ាងកក់ក្តៅពីសំណាក់ចាអង្គកុងស៊ុលកម្ពុជាប្រចាំក្រុងឈុងឈីងប្រទេសចិននិងនិស្សិតកម្ពុជានៅក្រុងអ៊ូហានសូមរំលឹកថានិស្សិតអាហារូបករណ៍ខ្មែរហុងភិរិនបានសិក្សានៅមហាវិទ្យាល័យរាជាផាត់ឆៃភូមិខេត្តឆៃភូមិប្រទេសថៃបានសាងភាពភ្ញាក់ផ្អើលជាខ្លាំងដល់មហាជនពេញបណ្ដាញសង្គមនិងជាពិសេសគឺការចាស់គឺប្រជាពលរដ្ឋខ្មែរក៏ដូចជាប្រជាពលរដ្ឋថៃផងដែរព្រោះតែទេពកោសលនិងសមត្ថភាពដ៏អស្ចារ្យរបស់លោកហុងភិរិនដែលបានបង្ហាញនៅក្នុងកម្មវិធី Super 100រហូតទទួលបានជោគជ័យដែលមានឋានសនាមថាអាចារ្យកម្ពុជាបានធ្វើឲ្យមានការកោតសរសើរជាខ្លាំងចាយ៉ាងណាក៏យើងក៏សូមជូនពរចាដល់លោកហុងភិរិនជាជនរួមជាតិកម្ពុជាសូមឲ្យទទួលបាននៅជោគជ័យនៅក្នុងការប្រកួតលំដាប់ពិភពលោកនេះបាទលោកស្រីធានអមសូមគោរពជូនពរប្អូនហុងភិរិនឲ្យទទួលបានជោគជ័យនៅក្នុងការប្រកួតនិងការចងចាំលំដាប់ពិភពលោកតែម្ដងដែលឱកាសនេះគឺជាឱកាសមាសសម្រាប់ស្ដារកិត្តិយសក៏ដូចជាមោទនភាពជាតិកម្ពុជារបស់យើងលើឆាកអន្តរជាតិដែលមានធនធានមនុស្សដ៏ពូកែខ្លាំងហើយដែលគេហៅថាអច្ឆរិយៈកម្ពុជានោះបាទអញ្ចឹងបងប្អូនហុងភិរិននឹងទទួលបានជោគជ័យតាមការខិតខំប្រឹងប្រែងរបស់ខ្លួននៅក្នុងការប្រកួតនេះបាទដើម្បីយកមកវិញជូនប្រទេសជាតិនៅមោទនភាពបាទនឹងគេហៅថាកិត្តិយសដ៏ល្អផូរផង់នៅលើឆាកអន្តរជាតិផងដែរ